នុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីសកម្មភាពចម្រើនសុភ័ក្រយកពេនទៅជូនឪពុកម្ដាយឃើញហើយរំភើបស្ទើរស្រក់ទឹកភ្នែកបងប្អូនជាច្រើនប្រកាសជាដឹងហើយថាកាលពីយប់ថ្ងៃទី29ខែមីនាឆ្នាំ2020ម្សិលមិញនេះម្ចាស់ពេននៅក្នុងកម្មវិធី The Massinger ខែម៉ូដែលរដូវកាលទី1គឺបានទៅលើកញ្ញាចម្រើនសុភ័ក្រឬក៏បុប្ផាឆើតឆាយដែលមានទឹកដមសំឡេងពីរោះដាច់គេធ្វើឲ្យទស្សនិកជនផ្ញើសារគាំទ្រជាច្រើនលើសលំដោយម្ចាស់ពេនរង្វាន់នេះទទួលបានថវិការហូតទៅដល់100លានរៀលនិងពេនរង្វាន់ The Massinger យ៉ាងស្រស់ស្អាតមួយក្រោយទទួលបានជ័យលាភីចម្រើនសុភ័ក្រមិនបង្អង់យូរត្រឡប់មកផ្ទះយកពេនជូនឪពុកម្ដាយឪពុកម្ដាយនិងក្រុមគ្រួសារពិតជារំភើបស្ទើរហោះបេះដូងស្ទើរតែលោតចេញមកក្រៅពេលដែលទស្សនាគេផ្សាយលទ្ធផលចាដើម្បីកាន់តែជ្រាបច្បាស់ថាតើពេលទៅដល់ផ្ទះនោះអ្នកផ្ទះទទួលចម្រើនសុភ័ក្របែបណាសូមទស្សនាវីដេអូនេះទាំងអស់គ្នាអើអោយចោកចៃចោកចៃណាម៉ាអូម៉ាអើចំណូម៉ាអើយយកស្លោមកកាន់ទៅមកកាន់មកកាន់ទៅមួយទឹកងាល់មិញមានរ៉ាមីដាស់មានទីមើលមានរ៉ាមកចង់ជូបបេះដូងចង់ជូបបេះដូងទៀតអូយអ្នកបងប្អូនទាំងអស់គ្នាឥឡូវបានពៀនមួយទៀតហើយនេះពៀនពៀនក្រហមរបស់ចម្រើនសុភ័ក្រមានរបស់ចម្រើនសុភាអាលើនោះចម្រើនសុភ័ក្រដែរអានេះមួយទៀតចម្រើនគឺអូចង់កាំងបេះដូងបងប្អូនទាំងអស់គ្នាអរគុណសម្រាប់ការគាំទ្របោះឆ្នោតចំណាយថវិកាដ៏មានតម្លៃមករើមកលើរូបនាងខ្ញុំអរគុណឥឡូវយើងរកកន្លែងដាក់មកនេះសบายណាស់សบายណាស់មើលចំណាប់ពាក់មួយមើលចំណាប់ពាក់ណាអូខេអរគុណលោកតាជំនាញផ្ទះសម្លេចគ្រូគ្រូតូចគ្រូធំកូនចៅណាគ្រូអូស្រងណាស់យេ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 ចំណាញ៉ាំនំអូយហូបជីទៀតអរគុណអូជីអរគុណមីអរគុណអរគុណអើយរំភើបពេកអើក្រក់ណាអរគុណបាយបាយអារម្មណ៍យ៉ាងម៉េចដែរកញ្ញាចំណងសុភាបុកសឡុងហ្នឹងកន្លែងទៅមើលហែងហ្នឹងបុកសឡុងហ្នឹងរំភើបបើម៉ៅអារម្មណ៍យ៉ាងម៉េចដែរម៉ាម៉ាអត់ទាន់បានប៉ះពីនេះណាម៉ាម៉ៅកាន់តិចមើលសាប់ណាស់សាប់ណាស់ហើយក៏ភ្លើងទៀតណែវ៉ាន់មកពីនុនល្អណាស់នេះអរគុណសម្ដេចគ្រូគ្រូតើគ្រូត្រង់ធំព្រះជំនាញផ្ទះនេះជួយកូនចៅ
សុខសប្បាយរស់ស៊ីមានបានហេងហេងលៀបលៀបយេបងអូននេះតែខ្ញុំរំភើបទៅជាចង់លាប់លឹងហ្នឹងណាអរគុណបាយបាយទាំងអស់គ្នាអូយយកនឹងមកបាយមែនយ៉ាណាអាកាអានណាមិនយកមកទុកតែអីទៀតបោះយើងណា